ខ្លាំងមកទៀតពេញនឹងហើយហើយឆេលហ្នឹងមកខ្លះម៉ោងទៀតពេញនឹងហើយហត់បានព្រឹមណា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 
ឆ្នាំអើយអញ្ចឹងហីស្រឡាញ់ណាស់ខ្នោយយោចុះឯងមានដេកមួយខ្នោយទៅហាចុះមកដេកមួយខ្នោយទៅនេះមកយកខ្នោយចេញតែឯងតែអប់ខ្នោយមិញហ៎ហ៎យីចេញសត្វប្រកាឆ្ងាប់បន្តិចហ្មងទៅណាមិនតែស៊ីមជួយដែរអើយមានទឹកទៅឥឡូវដូចអត់មានទឹកដូចចុះឡើងដូចស្រកទៅស្រកមកមិនឯងបងឯងនឹកឃើញទឹកទឹកឥឡូវដូចអត់មានឃើញសោះខាងនេះតែដឹងមានណានេះហ្នឹងដាក់ជូរមាត់សិនណាទៅមាត់សិនទៅចាំមាត់ទៅជិះទៅគេទៅបោះ